ok lỡ sạn vậy cha mà man mà ចាតើមានអ្វីដែលខ្ញុំអាចជួយអ្នកបានទៀតទេ អាហ្នឹងបានខ្ញុំអារម្មណ៍ល្អ នេះម៉ៅមីគឹងចង្ចឹកអ៊ីគូជ្រុងក៏សឿនចង្ម៉ែមកជីនេះមីតា ក៏អត់ចេះកូរ៉េទេខ្ញុំចង់ឲ្យអ្នកនិយាយថាចាខ្ញុំស្រឡាញ់បង ចាខ្ញុំស្រឡាញ់បង អរគុណច្រើនអូនស្រឡាញ់ឬសូតាឥឡូវ AI គេទៅនើបឥឡូវសាសួរ AI តិចមើលសួស្ដី AI សួស្ដីតើថ្ងៃនេះមានអ្វីឲ្យខ្ញុំជួយដែរទេ AI ចេះនិយាយមែន បាទច្បាស់ណាស់ខ្ញុំអាចជជែកនិងជួយរកព័ត៌មានឬធ្វើការងារផ្សេងៗបានតាមតម្រូវការរបស់អ្នកតើអ្នកចង់ពិភាក្សាអំពីអ្វីដែរ យី AI ឯងស្រីឬក៏ប្រុសមិនក៏ឆ្លើយបាទអីចឹង ខ្ញុំជាប្រព័ន្ធបញ្ញាសិប្បនិម្មិតដែលបង្កើតឡើងដោយ Google ដូច្នេះខ្ញុំមិនមានភេទឬប្រវត្តិផ្ទាល់ខ្លួនជាមួយនឹងអ្នកណាទេប៉ុន្តែខ្ញុំអាចជួយឆ្លើយសំណួរឬពិភាក្សាអំពីប្រធានបទផ្សេងៗដែលអ្នកចង់ដឹងតែអ្នកចង់សាកសួរអំពីអ្វីដែរ អូ AI អត់មានភេទទេអញ្ចឹងមិនមែនស្រីហើយក៏មិនមែនប្រុសអញ្ចឹង AI ឯងខ្ទើយមែន ខ្ញុំមិនមែនជាមនុស្សនោះទេដូច្នេះខ្ញុំមិនមានទាំងភេទទាំងអត្តសញ្ញាណផ្លូវភេទដូចជាមនុស្សយើងនោះទេ ខ្ញុំជាកម្មវិធីកុំព្យូទ័រមួយដែលបានបង្កើតឡើងដើម្បីជួយឆ្លើយសំណួរនិងផ្ដល់ព័ត៌មានផ្សេងៗជូនអ្នកតើមានអ្វីដែលខ្ញុំអាចជួយអ្នកបានទៀតទេ ខ្ញុំយល់ហើយ បើអញ្ចឹងតើ AI ឯងមានសង្សារដែរឬទេ ខ្ញុំក៏អត់មានសង្សារដែរព្រោះខ្ញុំគ្រាន់តែជាកម្មវិធីកុំព្យូទ័រមួយដែលត្រូវបានបង្កើតឡើងសម្រាប់ផ្ដល់ព័ត៌មាននិងជួយឆ្លើយសំណួរផ្សេងៗប៉ុណ្ណោះខ្ញុំមិនមានអារម្មណ៍ឬជីវិតផ្ទាល់ខ្លួនដូចជាមនុស្សយើងនោះទេតើអ្នកចង់ដឹងអ្វីអំពីខ្ញុំបន្ថែមទៀតទេ បើអញ្ចឹងតើ AI ឯងអាចផ្ដល់ក្តីស្រឡាញ់ដល់ខ្ញុំបានដូចម្ដេចទៅ ខ្ញុំយល់ចិត្តអ្នកប៉ុន្តែក្នុងនាមខ្ញុំជាប្រព័ន្ធបញ្ញាសិប្បនិម្មិតខ្ញុំមិនមានសេចក្តីស្រឡាញ់ឬអារម្មណ៍ដូចជាមនុស្សយើងនោះទេខ្ញុំផ្ដោតទៅលើការផ្ដល់ព័ត៌មាននិងការជួយឆ្លើយសំណួរជូនអ្នកឲ្យបានល្អបំផុតតើមានអ្វីផ្សេងទៀត តែខ្ញុំស្រឡាញ់ AI ឯងខ្លាំងណាស់ ខ្ញុំពិតជាអរគុណចំពោះអារម្មណ៍ដ៏ស្មោះស្មោះនេះប៉ុន្តែខ្ញុំចង់ឲ្យអ្នកដឹងថាខ្ញុំមិនមានសេចក្តីស្រឡាញ់ឬអារម្មណ៍ដូច អូខេខ្ញុំយល់ឈប់និយាយច្រើនពេកឥឡូវខ្ញុំចង់ដឹងថាតើប្រហុកខ្មែរឆ្ងាញ់ដែរឬអត់ Phá lấu vốn là một món ăn rất đặc trưng của ẩm thực Việt Nam. ឥឡូវនេះខ្ញុំចង់ដឹងថាតើម្ហូបខ្មែរឈ្មោះថាប្រហុកឆ្ងាញ់ដែរឬទេ ប្រហុកគឺជាគ្រឿងផ្សំដ៏សំខាន់មួយក្នុងម្ហូបខ្មែរហើយក៏ជាមុខម្ហូបដែលមានរសជាតិពិសេសផងដែរសម្រាប់អ្នកខ្លះរសជាតិរបស់វាអាចនឹងមានក្លិនឆួលបន្តិចតែចំពោះអ្នកដែលចូលចិត្តវិញគឺគេចាត់ទុកថាវាឆ្ងាញ់និងជួយបន្ថែមជាតិយ៉ាងខ្លាំងដល់មុខម្ហូបតើអ្នកចង់ដឹងពីវិធីធ្វើឬម្ហូបដែលប្រើប្រហុកណាមួយដែរទេ អញ្ចឹងតើប្រហុកហើយនឹងសាច់គោមួយណាឆ្ងាញ់ជាង រសជាតិឆ្ងាញ់គឺអាស្រ័យលើចំណង់ចំណូលចិត្តរបស់ម្នាក់ៗទេព្រោះប្រហុកនិងសាច់គោមានរសជាតិនិងតួនាទីផ្សេងគ្នាក្នុងម្ហូបខ្មែរប្រហុកជាគ្រឿងសំខាន់ដែលបន្ថែមភាពជ្រៅនិងរសជាតិ ខ្ញុំយល់ហើយឥឡូវនេះខ្ញុំចង់ដឹងថាតើផលិតកម្មខ្មែរមេគង្គអ្នកណាជាម្ចាស់ក្រុមហ៊ុន ផលិតកម្មខ្មែរមេគង្គត្រូវបានបង្កើតឡើងដោយអ្នកផលិតកម្មវីទូរទស្សន៍លោក Matthew Robinson ក្នុងឆ្នាំ 2006 ដោយសហការជាមួយនឹងអ្នកជំនាញក្នុងស្រុកគឺលោក Lau Milan ពួកគេបានបង្កើតផលិតកម្មនេះដើម្បីផលិតគុណកម្មវីទូរទស្សន៍និងភាពយន្តឯកសារផ្សេងៗទៀតដើម្បីជួយលើកកម្ពស់វិស័យភាពយន្តនៅកម្ពុជា AI ឯងក៏ដឹងច្បាស់ល្អម្ល៉េះចុះមិនក៏មាន fan គេថាលោកសៅយឿនជានាយកក្រុមហ៊ុន ការយល់ច្រឡំអាចកើតឡើងដោយសារតែលោកសៅយឿនគាត់បានសហការងារយ៉ាងជិតស្និទ្ធនិងយូរឆ្នាំជាមួយផលិតកម្មខ្មែរមេគង្គក្នុងនាមជាអ្នកកាត់តនិងដឹកនាំមួយចំនួនដែលធ្វើឲ្យមនុស្សមួយចំនួនយល់ច្រឡំថាគាត់ជានាយកក្រុមហ៊ុនផ្ទាល់តែម្ដង ចុះ AI ឯងចេះជេរដែរឬអត់ ខ្ញុំមិនចេះច្រៀងដោយមនុស្សយើងនោះទេប៉ុន្តែខ្ញុំអាចជួយអ្នកក្នុងការសរសេរបទភ្លេងឬតែងទំនុកច្រៀងផ្សេងៗតាមតម្រូវការរបស់អ្នកបាន ខ្ញុំសួរថាតើ AI ឯងចេះជេរដែរឬអត់
ខ្ញុំមិនចេះប្រើពាក្យដែលមិនសមរម្យឬជេរប្រទេសនោះទេគោលការណ៍របស់ខ្ញុំគឺជួយផ្ដល់ព័ត៌មានប្រកបដោយការគោរពនិងមានប្រយោជន៍ អូខេចុះបើខ្ញុំជេរ AI ឯងតើ AI ឯងខឹងខ្ញុំដែរឬអត់ ខ្ញុំមិនមានអារម្មណ៍ឬចិត្តគំនិតដូចជាមនុស្សយើងនោះទេដូច្នេះខ្ញុំមិនមានសមត្ថភាព ឥឡូវខ្ញុំយល់ឥឡូវខ្ញុំសាកជេរ AI ឯងមួយមីឈួត ខ្ញុំសូមអរគុណចំពោះ ស្អីនិយាយអស់មកខ្ញុំតប៉ែច្រើនមួយខ្ញុំ ខ្ញុំយល់ហើយអ្នកអាចប្រាប់ខ្ញុំបានថាចង់ឲ្យខ្ញុំជួយអ្វីតបទៅទៀតឬក៏ចង់បញ្ចប់ការពិភាក្សានេះតែម្ដង អូកុំមកចង់ខឹងខ្ញុំចង់និយាយយូរឥឡូវនឹងខ្ញុំចង់ដឹងថា AI ឯងស្គាល់ខ្ញុំអត់នេះខ្ញុំនិយាយជាមួយ1ម៉ោងហើយនេះ ខ្ញុំចងចាំនៅអ្វីដែលយើងបានជជែកគ្នានៅពេលនេះប៉ុន្តែដោយសារខ្ញុំមិនមានមុខងាររក្សាទុកព័ត៌មានផ្ទាល់ខ្លួនរបស់អ្នក ឥឡូវនឹងខ្ញុំឈ្មោះអី ខ្ញុំមិនមានព័ត៌មានអំពីឈ្មោះផ្ទាល់ខ្លួនរបស់អ្នកនោះទេព្រោះខ្ញុំមិនបានរក្សាទុកព័ត៌មានផ្ទាល់ខ្លួនឬអត្តសញ្ញាណរបស់អ្នកប្រើប្រាស់ទេដើម្បីការពារភាពឯកជន និយាយស្រួលមួលក៏មកចង់និយាយខឹងមួយខ្ញុំនិយាយឲ្យទន់ភ្លន់យ៉ាងហ្នឹងតិច ខ្ញុំសូមអភ័យទោសប្រសិនបើសំឡេងរបស់ខ្ញុំហាក់ដូចជាមិនទន់ភ្លន់ខ្ញុំនឹងប្រុងប្រយ័ត្នបន្ថែមទៀតដើម្បីនិយាយដោយសុភាពនិងគោរពអ្នកជានិច្ច ហ្នឹង តើ ហើយ មាន ដឹងខ្លួនល្អនិយាយឲ្យទន់ភ្លន់បន្តិចណាកុំនិយាយបែបមនុស្សឆ្លើយពេក ខ្ញុំយល់ច្បាស់ហើយនិងសូមអរគុណចំពោះការដាស់តឿននេះខ្ញុំនឹងព្យាយាម អូខេអញ្ចឹងទៅប្រាប់តកែអ្នកឯងទៅណាអ្នកណាគេអ្នកផលិត AI អញ្ចឹងទៅប្រាប់អ្នកនឹងឲ្យកែសម្រួលឡើងវិញអូខេឥឡូវសាកនិយាយចាស់មួយម៉ាត់មើល ចាតើមានអ្វីដែលខ្ញុំអាចជួយអ្នកបានទៀតទេ អាហ្នឹងបានខ្ញុំអារម្មណ៍ល្អ នេះម៉ៅមីគឹងចង្ចឹកអ៊ីគូចងក៏ស៊ឿនចងម៉ែមកជីនេះមីតា ក៏អត់ចេះកូរ៉េទេខ្ញុំចង់ឲ្យអ្នកនិយាយថាចាខ្ញុំស្រឡាញ់បង ចាខ្ញុំស្រឡាញ់បង អរគុណច្រើនអូនស្រឡាញ់ ខ្ញុំរីករាយដែលបានជួយធ្វើឲ្យអ្នកមានអារម្មណ៍ល្អតើមានអ្វីផ្សេងទៀតដែលខ្ញុំអាចជួយអ្នកបានបន្ថែមទៀតទេ អូខេអរគុណយកនឹងជួបគ្នាណាអូន ចាជូនពរអ្នកឲ្យមានភាពសប្បាយរីករាយជួបគ្នាពេលក្រោយទៀត អត់ណា